សូមពុកម៉ែបងប្អូនជាពី Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាព្រមទាំងការទូទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការអនុញ្ញាតដំណើរកាយគ្រប់និងជម្រាបសួរទៅដល់លោកស្រីនិងកញ្ញានិងប្រិមិត្តពុកម៉ែបងប្អូនទូទាំងជនអស់គ្នាជាទីគោរពនិងជាទីរាប់អានបាននៅក្នុងវត្តថ្ងៃនេះយើងវិលជួបគ្នាសារជាថ្មីម្ដងទៀតនៅក្នុងនេតិអរសាប្រចាំថ្ងៃឆ្នាំទេរពីបាននៅវេលាថ្ងៃច័ន្ទដើមនាមដើមត្របដើមសប្ដាទី7ខែវិច្ឆិកាឆ្នាំ2022ត្រូវនឹងថ្ងៃ14កើតខែកដិកឆ្នាំខាលចត្វាស័កប្រសក្រាច2566បាននៅក្នុងវត្តថ្ងៃច័ន្ទនេះនៅជាថ្ងៃដើមនៀបដើមត្របដើមសប្តាហ៍ក៏ជាថ្ងៃបាទបុណ្យបាទព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអអំបុកបាទជាដើមសូមជូនពរពុកម៉ែបងប្អូនជួបតែសេចក្តីសុខសំណាងល្អដល់ពុកម៉ែបងប្អូនដែលធ្វើដំណើរកំសាន្តទៅទីជិតទីឆ្ងាយក្តីនោះសូមជួបតែសុភមង្គលសំណាងល្អទាំងអស់គ្នាហើយនៅក្នុងថ្ងៃនេះអលនីរកានៅក្នុងឆ្នាំជូតក្នុងឆ្នាំមមីឆ្នាំតាពីនេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងយកចិត្តរាយចំពោះគ្នាបានខ្ពស់ទើបជាការលោប្រសើរបំផុតមិនមានបញ្ហាបៀតបៀននៅឡើយហើយនៅក្នុងថ្ងៃនេះផងដែរទវាចរវិញនោះគឺឋានត្រង់ជើងទេវតាឲ្យឬបថ្ងៃសង់ផ្ទះធ្វើដំណើរកំសាន្តជួញប្រែរកស៊ីភ័យអនុវ័យមួយគឺលោប្រសើរណាស់មានបញ្ហាអាក្រក់ណាមួយមកបៀតបៀនយាយីនោះទេតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានឧបសគ្គបៀតបៀននោះទេសូមខមមិនលេខសំណាម777ដែលជាលេខសំណាងហុងស៊ុយលោប្រសើរទាំងអស់គ្នាបាទជាបន្តមកទីនេះតែចំពោះការមើលក្បួនទិសវិញម្ដងទៅណាក្នុងការជិះដំណើរប្រកបមុខរបររកស៊ីជញ្ដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីចែកមង្គលសំណាងល្អសុខសុវត្ថិភាពដល់គ្នាផងដែរនោះនៅក្នុងថ្ងៃច័ន្ទដើមនៀបដើមត្របដើមសប្ដាហ៍នេះសូមអរអ្នកធ្វើដំណើរកំសាន្តប្រកបកិច្ចការងារអ្វីមួយសូមប្រកាន់យកទិសនិរដីគឺជាទិសបដងរស់លោកអ្នកធ្វើអ្វីតែងតែទទួលបានជោគជ័យនិងសំណាងល្អតែលោកនេះមិនគួរចោលយាត្រាទៅទិសអេសានឡើយគឺជាទិសបដងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគប់ប្រសើរឡើយបន្តមកទីនេះតែចំពោះការមកក្បួនទំនាយជ្រើសក្នុងការអង្គុយក្នុងវិធីរៀបអង្គលការវិធីសែនព្រេងនៅលេលបៃស៊ីសងបើទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសុខភាពដល់គ្នាផងដែរនោះនៅក្នុងបាទថ្ងៃបាទច័ន្ទដើមសប្ដាហ៍នេះសូមអរអ្នកធ្វើការអង្គុយបាទទៅទិសខាងលិចទើបមានជោគជ័យនិងសំណាងល្អតាមលោកអ្នកបែរមុខត្រង់ទិសឥសានទើបមានជោគជ័យសំណាងល្អសុខសុខភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបន្តមកទីនេះចំពោះការមើលក្បួនការកបាតយាមក្រឡាដែលលោកបណ្ដាបានចងក្រងក្បួនយាមក្រឡានេះដើម្បីទុកប្រើសម្រាប់កូនចៅចំនួនក្រោយក្នុងការជាញំណើប្រកបការងាររកស៊ីជញ្ដូរទីចិត្តទីឆ្ងាយដើម្បីទទួលបាននៅជោគជ័យសេរីសុស្ដីជ័យមង្គលសំណាងល្អសុខសុខភាពបងប្អូនផងដែរនោះនៅក្នុងថ្ងៃបាទច័ន្ទដើមសប្ដាហ៍នេះសូមពុកម៉ែបងប្អូនធ្វើការអនុវត្តជាមួយយើងខ្ញុំនៅក្បួនយាមក្រឡានេះនឹងមានប្រសិទ្ធភាពខ្ពស់ឥឡូវក៏មើលខាតពេលយូរសូមពុកម៉ែបងប្អូនរីស្នាប់តាណាដូចតទៅចំពោះការជិះដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោង1រងាវដល់ម៉ោង6:30នាទីព្រឹកគឺជាម៉ោង01មានន័យថាគឺល្អណាស់លោកអ្នកធ្វើអ្វីតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើរទាំងអស់គ្នាចំពោះការជិះដំណើរម៉ោងពេញពន្លឺចាប់ពីម៉ោង6:30ដល់ម៉ោង11:00ម៉ាត់គឺជាម៉ោង04មានន័យថាគឺល្អណាស់នៅក្នុងចន្លោះម៉ោងនេះលោកអ្នកធ្វើអ្វីតែងតែទទួលបានភាពជោគជ័យល្អប្រសើរទាំងអស់គ្នា
ចំពោះការជិះដំណើរម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ដល់ម៉ោង 2:00 គឺជាម៉ោងកាក់ក្បាតមានន័យថាលោកអ្នកធ្វើអ្វីមួយក្រោយទៀមទាមានការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះកិច្ចការងារបានខ្ពស់ទៅជាការលបសារបំផុតមិនមានឧបសគ្គធំដុំបៀតបៀននោះទេចំពោះការជិះដំណើរម៉ោងម៉ារ៉ាស៊ីលចាប់ពីម៉ោង 2:00 ដល់ម៉ោង 5:00 គឺជាម៉ោងកំណត់សូនមានន័យថាទទេសូនជើងលោកអ្នកធ្វើអ្វីមួយមិនជួបគ្រូឡាយហើយលោកនេះក៏មិនជួបនៅសំណាងអ្វីមួយទេនៅក្រុងចន្លោះបងនេះចំពោះការជិះដំណើរម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 រហូតដល់ម៉ោងចូលគេងគឺជាម៉ោង 02:00 មានន័យថាជាម៉ោងសុខសាន្តរាល់ការប្រកបកិច្ចការងារនិងការធ្វើដំណើរទៅណាមកណាក្តីជួបតែសេចក្តីសុខនិងមានលាភសំណាងលោកបងប្អូនទាំងអស់គ្នាផងដែរនៅក្នុងថ្ងៃនេះបាទប្រិមត្តបងប្អូនទស្សនិកជនអស់គ្នាទីនេះនៅបណ្ដានស្ដាប់នៅការទូទីនៅអំពីក្បួនមួយចំនួនជាមួយជាខ្ញុំនៅក្នុងមួយថ្ងៃបាទចានដើមសប្ដានេះដែលជាថ្ងៃបន់អំទូកទីនេះសម្រាប់ពីការងារសូមជូនពរបងប្អូនធ្វើដំណើរកំសាន្តទៅទីចិត្តទីឆ្ងាយតាមខេត្តក្ដីបាទគឺនៅតាមក្រៅប្រទេសក្ដីនោះក៏សូមមកជួបតែសុភមង្គលសំណាងល្អសុភមង្គលក្នុងក្រុមគ្រួសារទាំងអស់គ្នាហើយឥឡូវនេះកុំឲ្យខាតពេលវេលាយូរនោះសូមបងប្អូនមកងាករីស្នាប់នៅហរស័ព្ទចាំថ្ងៃឆ្នាំថេរ៉ាពីបាទនៅវេលាថ្ងៃបាទចានដើមសប្តាហ៍នេះរិស័យនឹងមានការប្រែប្រួលទៅជាណានោះសូមតានានស្ដាប់ទាំងអស់គ្នាដូចតទៅបាទជាបន្តមកទីនេះចំណល់បងប្អូនប្រិមត្តទស្សនិកជនអស់គ្នាទៅកើតនៅក្នុងឆ្នាំជូតជោគជ័យរិស័យរបស់អលនីបាននៅក្នុងបាទថ្ងៃនេះឃើញថាបានឡើងពូត្រដែតបាននៅក្នុងបាទថ្ងៃនេះឌូរស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកាក់កបល្អប្រសើររីការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាបិទវិនទេតែងតែទទួលបានភាពជោគជ័យកាក់កបល្អប្រសើររីការធ្វើដំណើរជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនមានឧបសគ្គមានទេតែងតែទទួលបានភាពជោគជ័យកាក់កបល្អប្រសើរសូមឲ្យពុកម៉ែបងប្អូនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយល្អប្រពៃនាំឲ្យកិច្ចការងារវៃៗដំណើរការបានជោគជ័យកាក់កបល្អប្រសើរទាំងអស់គ្នាហើយជាបន្តមកទីនេះចំណោទពុកម៉ែបងប្អូនទូទាំងសិស្សនិស្សិតអស់គ្នាទីកើតនៅក្នុងវត្តឆ្នាំឆ្លូវទរស័យរបស់អលនីបាននៅក្នុងបាទថ្ងៃនេះឃើញថាលោជីមកជុំបាននៅក្នុងបាទថ្ងៃនេះឌូទរស័យរបស់អលនីបានលោជីមកជុំដូច្នេះហើយលោកនេះធ្វើអ្វីមួយក៏ណោយតែងតែទទួលបានភាពជោគជ័យកាក់កបល្អប្រសើររីឯការធ្វើដំណើរទីជាទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញមិនមានឧបសគ្គបៀតវិនទេសូមបងប្អូនទូទាំងសិស្សនិស្សិតអស់គ្នាខមមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរពណ៌នំនៀបសំណាងវិញនេះគឺពណ៌លឿងនៃពណ៌នំនៅភាពផងស៊ុយទាំងអស់គ្នាបាទជាបន្តមកទីនេះចំណល់ពុកម៉ែបងប្អូនទូទាំងសិស្សនិស្សិតអស់គ្នាទីនេះដែលកើតនៅក្នុងវត្តឆាំខាលទូរស័ព្ទរបស់ពុកម៉ែបងប្អូនបាទនៅក្នុងបាទថ្ងៃនេះឃើញថាបាទឡើងខ្ពស់ត្រដែតបាទនៅក្នុងបាទថ្ងៃនេះទូរស័ព្ទបានងើបឡើងខ្ពស់ដូច្នេះហើយលោកអ្នកធ្វើឲ្យមួយក្រោយតែទទួលបានភាពជោគជ័យកាក់កបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាណាមួយមកបៀតបៀនយាយនោះទេតែងតែទទួលបានភាពជោគជ័យកាក់កបល្អប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀននោះទេតែងតែទទួលបានភាពជោគជ័យកាក់កបល្អប្រសើររីការធ្វើដំណើរ
ទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាវិវិនទេហើយរីបញ្ញាសនប្រស្រ័យកំឡោះក្រមុំពុំម៉ៃក្រៃមានភាពស្រស់ស្រាយប៉ែម្លែមឡោចំពោះគ្នាប្របីសូមបាទខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយឡោប្រសើរព័ត៌នាំលៀបវិញនេះគឺព័ត៌លឿងនៃជប៉ុននាំនៅភាពហុងស៊ុយសំណាងឡោសុខស្វារភាពទាំងអស់គ្នាបន្តមកទីនេះចំណល់អលនីរិកានៅក្នុងមជ្ឈមថោដូរស័យរបស់ពុកម៉ែប្អូនបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងបាត់ថ្ងៃនេះដូរស័យរបស់អលូនីបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្រោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញបតែព្យាយាមឲ្យលោកអ្នកត្រូវតែខំប្រឹងប្រែងបន្តកិច្ចការងារឲ្យល្អប្រសើរនោះនឹងទទួលបានភាពជោគជ័យមួយចំនួនមកវិញផងហើយចំពោះបញ្ហាស្នាប្រស្រ័យកំឡោះក្រមុំមិនសូវមានភាពផ្អែមល្ហែបល្អចំពោះគ្នាទេប៉ុន្តែត្រូវប្រុងប្រយ័ត្នប្រយែងចំពោះក្រុមគ្រួសារដើម្បីបង្កកុំឲ្យមានរឿងរ៉ាវដល់បកាណាមួយកាលឡើងសូមខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយឡោភាសាព័ត៌នាំលៀបគឺពណ៌បៃតងដែលជាពណ៌នាំនៅភាពហុងស៊ុយទាំងអស់គ្នាបន្តមកទីនេះចំណោពុកម៉ែបងទូទាំងសិស្សជនអស់គ្នាដែលកើតនៅក្នុងឆ្នាំរោងទរស័យរបស់អលូនីបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាទលោជីមកភុំបាននៅក្នុងបាត់ថ្ងៃនេះឌូរស័យរបស់អលូនីបានលោជីមកភុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេសូមបងប្អូនធ្វើកិច្ចការងារអ្វីមួយសូមមកជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញសូមទទួលបាននូវភាពជោគជ័យល្អប្រសើរនិងខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយពណ៌ដែលនាំលៀបគឺពណ៌ក្រហមដែលជាពណ៌នាំនូវភាពហុងស៊ុយទាំងអស់គ្នាបាទជាបន្តមកទីនេះចំណល់អលនីរិកានៅក្នុងឆ្នាំអាសាញ់ទរស័យរបស់ពុកម៉ែបងប្អូនបាននៅក្នុងបាត់ថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងបាត់ថ្ងៃនេះឌូរស័យបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាបៀតបៀនទេតែងតែទទួលបានភាពជោគជ័យកកបល្អប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានឧបសគ្គបៀតវិនទេសូមបងប្អូនទូទាំងសិស្សជនអស់គ្នាគមិនលេខសំណាងលេខ999ដែលជាលេខសំណាងហុងស៊ុយឡោភាសាព័ត៌នាំលេខគឺពណ៌បៃតងដែលជាពណ៌នាំមនោភិបហុងស៊ុយសំណាងឡោសុខស្វារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នាបាទជាបន្តមកទីនេះចំណល់អលនេនកើតនៅក្នុងឆ្នាំមមីឌូរស័យរបស់អលនេបាននៅក្នុងបាត់ថ្ងៃនេះឃើញថាលោជីមកភុំបាននៅក្នុងបាត់ថ្ងៃនេះឌូរស័យបានលោជីមកភុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក៏ដោយតែងតែទទួលបានភាពជោគជ័យកកបលោប្រសើររីឯការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនឹងត្រឡប់មកវិញមានបញ្ហាមានវិនទេសូមបងប្អូនទូទាំងសិស្សជនអស់គ្នាធ្វើកិច្ចការងារអ្វីមួយត្រូវតែកិតខំប្រឹងប្រែងព្យាយាមរកកិច្ចការងារបន្តទៅមុខទៀតទៅពីការលោផ្សោបំផុតមានឧបសគ្គបិទបិណ្ឌឡាយហើយបការរកស៊ីផ្លោទៅផ្លោកោផ្លោកាសក្តីត្រូវតែខិតខំប្រឹងប្រែងទៅណារកកិច្ចការងារបន្តទៅមុខទៅពីការលោផ្សោសូមខមមិនបាទលេខសំណាងគឺ999ដែលជាលេខសំណាងហុងស៊ុយលោផ្សោព័ត៌នាំលៀបគឺពណ៌បៃតងនៃជប៉ុននាំនៅលៀបហុងស៊ុយសំណាងលោទាំងអស់គ្នា
ហើយជាបន្តមកទៅនេះចំណោពុកម៉ែបងប្អូនទស្សនិកជនរបស់គ្នាទីកើតនៅក្នុងឆ្នាំមមែទូរស័ព្ទរបស់ពុកម៉ែបងប្អូនបាននៅក្នុងបាទថ្ងៃនេះឃើញថាបានលោជីមកភ្ជុំនៅក្នុងបាទថ្ងៃនេះទូរស័ព្ទបានលោជីមកភ្ជុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយក្តោយតែតែទទួលបានភាពជោគជ័យកាសក៏ប្រឡប្រសើរណាស់ហើយបើការរកស៊ីបាទផ្លូវទឹកផ្លូវគោផ្លូវកាសក្តីមិនថាទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់មកវិញសូមពុកម៉ែបងប្អូនទទួលតែមានបានជោគជ័យកាសក៏ប្រឡប្រសើរខមមិនលេខសំណាង997ដែលជាលេខសំណាងហុងស៊ុយពណ៌ដែលនាំលៀបគឺពណ៌ប្រផេះដែលជាពណ៌នាំមកនូវភាពហុងស៊ុយសំណាងល្អសុខសុខភាពទាំងអស់គ្នាបន្តមកទៅនេះចំណោពុកម៉ែបងប្អូនទៅទស្សនាចំណោះគ្នាទៅកើនៅក្នុងមាត់ឆ្នាំវកទូរស័ព្ទរបស់ពុកម៉ែបងប្អូនបាននៅក្នុងបាទថ្ងៃនេះឃើញថាបាទស្រុតចុះបាននៅក្នុងបាទថ្ងៃនេះទូរស័ព្ទរបស់លោកអ្នកបានធ្លាក់ស្រុតចុះដូច្នេះហើយលោកអ្នកធ្វើឲ្យមួយក្រោយតែតែទទួលបានភាពបាទរ៉ែរដប់មួយចំនួនបាទត្រឡប់មកវិញផងតែអស់លោកនេះត្រូវតែកិត្តខំប្រឹងប្រែងព្យាយាមរាល់កិច្ចការងារបន្តទៅមុខទៅជាការល្អប្រសើរមិនឧបសគ្គបៀតបៀនទេសូមបងប្អូនទទួលតែមានបានជោគជ័យការកបល្អប្រសើររីការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមិនឧបសគ្គបៀតបៀនទេសូមខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរព័ត៌នាំលៀបគឺពពិតដែលជាព័ត៌នាំនៅភាពហុងស៊ុយសំណាងល្អសុខស្វារភាពក្នុងក្រុមគ្រួសារទាំងអស់គ្នានៅក្នុងថ្ងៃនេះបញ្ជាក់តមកទីនេះចំណោពុកម៉ែបងប្អូនទៅទស្សនាជនអស់គ្នាទៅនឹងដែលកើតនៅក្នុងវត្តឆ្នាំប្រកាទូរស័ព្ទរបស់ពុកម៉ែបងប្អូនបាននៅក្នុងវត្តថ្ងៃនេះឃើញថាបាទឡើងពស់ត្រែតបាននៅក្នុងវត្តថ្ងៃនេះទូរស័ព្ទរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើឲ្យមួយក្រោយតែតែជួបនុភារដេរប់មួយចំនួនកាលាំផនដែរប៉ុន្តែលោកនេះមិនចោទជាមានបញ្ហាអាក្រក់បាត់ណាមួយមកវិតបៀនយីយីនោះទេតែបានភាពជោគជ័យកកបឡោប្រសើររីការធ្វើដំណើរជួបតែសេរីសុខទាំងពេលទៅនឹងត្រឡប់មកវិញមកមានឧបសគ្គបៀតបៀនឡើយសូមបងប្អូនបងប្អូនទូទាំងសិស្សនិស្សិតគ្នាខិតខំប្រឹងប្រែងបន្តកិច្ចការងារបន្តទៅមុខទៀតទើបជាការលោបសាមានបញ្ហាបៀតមីនទេសូមខមមិនលេខសំណាង888ដែលជាលេខសំណាងហុងស៊ុយលោបសាព័ត៌នាំលៀវគឺពណ៌លឿងដែលជាព័ត៌នាំមនោភាពហុងស៊ុយទាំងអស់គ្នាបន្តមកទីនេះចំណោលអលនីដកើនៅក្នុងឆ្នាំចទូរស័ព្ទរបស់អលនីបាននៅក្នុងមួយថ្ងៃនេះឃើញថាលោជីមកភ្ជុំបាននៅក្នុងមួយថ្ងៃនេះទូរស័ព្ទរបស់លោកនេះបានលោជីមកភ្ជុំដូច្នេះហើយលោកនេះធ្វើឲ្យមួយក្រោយតែតែទទួលបានផលល្អប្រសើរមួយចំនួនបានកើតឡើងប៉ុន្តែលោកនេះត្រូវតែព្យាយាមរកកិច្ចការងារទាំងអស់គ្នាបន្តទៅមុខទៅពីការល្អប្រសើរបំផុតមានបញ្ហាបៀតបៀនឡើយហើយបើការរកស៊ីបានមុខរបរទុយធំក្តីទីចិត្តទីឆ្ងាយក៏ជួបតែសេចក្តីសុខទាំងពេលទៅនិងត្រឡប់វិញហើយសូមពុកម៉ែបងប្អូនជួបតែសេរីសុខសំណាងល្អសវត្ថិភាពទាំងអស់គ្នានៅក្នុងថ្ងៃនេះហើយចំពោះបញ្ញាសារប្រស្រីកំឡោះក្រមុំមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នានេះមានបញ្ហាបៀតវិនទេសូមខមមិនលេខសំណាង999ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរព័ត៌នាំលាវិញនោះគឺព័ត៌លឿងនៃយពរនាំមនោភាពហុងស៊ុយទាំងអស់គ្នាបន្តមកទីនេះចំណាល់អលនេនដកើនៅក្នុងឆ្នាំកុលទូរស័ព្ទរបស់ពុកម៉ែបងប្អូនបាននៅក្នុងវត្តថ្ងៃនេះឃើញថាបានលោជីមកភ្ជុំបាននៅក្នុងវត្តថ្ងៃនេះឌួងរស័យបានលោជីមកភ្ជុំដូច្នេះហើយលោកអ្នកធ្វើឲ្យមួយក្រោយតែតែទទួលបានភាពជោគជ័យរដេរដប់មួយចំនួនត្រឡប់មកវិញផងមានបញ្ហាអាក្រក់បៀតបៀនទេតែបានភាពជោគជ័យកាន់កបល្អប្រសើរណាស់ហើយបើការរកស៊ីផ្លូវទឹកផ្លូវគប់ផ្លូវកាសក្តីជួបតែសេរីសុខទាំងពេលទៅនិងត្រឡប់មកវិញមានបញ្ហាបៀត
វិនិទេសូមខមមិនលេខសំណាង777ដែលជាលេខសំណាងហុងស៊ុយល្អប្រសើរព័ត៌នំលៀបសំណាងវិញនេះគឺព័ត៌លឿងដែលជាព័ត៌នំរបស់ភិបហុងស៊ុយសំណាងល្អសុខសុខភាពក្នុងក្រុមគ្រូសាស្ត្រទាំងអស់គ្នានៅក្នុងថ្ងៃនេះបាទប្រិមត្តបងប្អូនទូទស្សនិកជនអរគុណទីនេះបានបានស្ដាប់នៅការទូទីនៅពីនីតិហរស័ព្ទចាំថ្ងៃឆ្នាំទេរពីជាមួយយើងខ្ញុំនៅក្នុងថ្ងៃនេះឥឡូវនេះក៏សូមបានបញ្ចប់សូមជូនពរបងប្អូនជួបតែសេចក្តីសុខសំណាងល្អគ្រប់ពេលវេលាប្រកបកិច្ចការងារវៃវៃបានសម្រេចនៅក្តីបំណងប្រាថ្នាទាំងអស់គ្នាមានបញ្ហាបិទបិណ្ឌឡាយសូមខមមិនលេខសំណាងរបស់ខ្លួននិងខមមិនសាធុសាធុដើម្បីសូមសេចក្តីសុខសូមសំណាងល្អខ្ញុំបាទសូមអរគុណសូមគោរពលា